ហើយអញ្ចឹងបន្ទាប់ពីយើងប្របាយធៀបនិងកិច្ចសាស្ត្រយើងមកមើលឧទាហរណ៍អញ្ចឹងទី1គឺថាអ្នកវៈឆាត្រាសយហសន្តិឬខ្ញុំមិនណាប្រែរូបយុគគេណាថាឆាត្រាសរីកូនសិស្សទាំងឡាយអ្នកវៈ9អ្នកសន្តិមេតិហៈក្នុងទីនេះទី2ហើយយើងមានសង្កថាអធិសាអស្វាសបណ្ដេសន្តិអញ្ចឹងយើងប្រែពាក្យនេះមកគេថាអស្វាសរីសេះទាំងឡាយណាវិសេះទាំងឡាយអធិសា10ណាអធិសាបើបលីយើងកសៈ10សន្តិមានវណ្ណេក្នុងក្នុងព្រៃណាអញ្ចឹងប្រែគេដល់ទៀតអស្វាសរីសេះទាំងឡាយតេអធិសា10សន្តិមានវណ្ណេក្នុងព្រៃទី3អហំគឺហេសំអស្មិសំអស្មិអហំរីខ្ញុំអស្មិនៅគឺហេក្នុងក្នុងតេណាទី4បញ្ចៈឧបារាសអ៊ីយ៉ាងសាឡាយ៉ាងសន្តិអញ្ចឹងយើងប្រែរូបយកមកថាក្រាពុមារាសរីកុមារឬក៏រីក្មេងៗទាំងឡាយបញ្ចៈ5នាក់សន្តិមានឬក៏សន្តិនៅសាឡាយ៉ាងក្នុងសាឡាអ៊ីយ៉ាងនេះអ៊ីយ៉ាងនេះឆ្នាំចឹងគុណចាស់ឆ្នាំពាក្យមួយចំនួនក្នុងសាមត្រិតវាអត់ខុសពីបលីទេបើសិនបាត់ពាក្យរបស់វាជាឯកវចនៈទេអសាភិយក៏ឯកវចនៈបើពធាវាពហុវចនៈទេអសាភិយក៏ពហុវចនៈអញ្ចឹងថ្ងៃនេះគណៈសរុបមកវិញយើងរៀនបបែកអស្ធិតដែលប្រែថាមានបាតុគឺបាតុជាបាតុនៅដែលយើងបបែកក្នុងលັດវត្តមានវិភពហ្នឹងគឺយើងបបែកថាអស្តិកស្បាសសន្តិអស្តិកស្ថាស្ថៈអស្មិស្វាស្មៈហើយគឺយើងបបែកអញ្ចឹងណាហ្នឹងហើយហើយអស្ធិតហ្នឹងក៏អាចចេញពីប្រឡងដែរអញ្ចឹងកុំភ្លេចយើងមើលយើងលក្ខណៈអញ្ចឹងអរគុណច្រើនហើយទីពើឲ្យប្រកាយឆ្លាតជាងមុនណាអរគុណ